មេដឹកនាំអ៊ុយក្រែនបាននិយាយការពីថ្ងៃអាទិត្យថាអ៊ុយក្រែនទើបបានទទួលយន្តហោះចម្បាំង F-16 កញ្ចប់ដំបូងដែលផលិតដោយសហរដ្ឋអាមេរិកនិងថាប្រទេសលោកត្រូវការបន្ថែមទៀតដើម្បីវាយបកលើកងកម្លាំងរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបាននិយាយថាយើងតែងតែលើកពាក្យថាមិនអាចទៅរួចតែឥឡូវនេះវាបានក្លាយជាការពិតហើយគឺយន្តហោះចម្បាំង F-16 កំពុងស្ថិតនៅអ៊ុយក្រែនយើងបានធ្វើឲ្យវាកើតឡើងលោកសេឡែនស្គីបន្ថែមថាខ្ញុំមានមោទនភាពណាស់ចំពោះកងទ័ពរបស់យើងដែលចេះស្ទាត់ជំនាញក្នុងការបើកយន្តហោះទាំងនេះហើយបានចាប់ផ្ដើមប្រើប្រាស់វាដើម្បីការពារប្រទេសរបស់យើងរួចហើយលោកសេឡែនស្គីបានបញ្ជាក់ថាដៃគូរបស់យើងដឹងថាចំនួនយន្តហោះ F-16 ដែលយើងមាននៅក្នុងប្រទេសអ៊ុយក្រែននិងចំនួនអ្នកបើកបរយន្តហោះដែលត្រូវបានបណ្ដុះបណ្ដាលរួចហើយគឺមិនគ្រប់គ្រាន់នោះទេដំណឹងល្អគឺថាយើងរំពឹងថានឹងមានយន្តហោះ F-16 បញ្ជូនមកជាបន្តបន្ទាប់បន្ថែមទៀតនៅក្នុងអំឡុងពេលបတ်សម្ភាសជាមួយកាសែតបារាំង AFP កាលពីខែឧសភាលោកសេឡែនស្គីបាននិយាយថាអ៊ុយក្រែនត្រូវការយន្តហោះ F-16 ប្រហែល130គ្រឿងទោះជាយ៉ាងណាក៏ដោយដៃគូរបស់អ៊ុយក្រែនបានសន្យាថានឹងបញ្ជូនយន្តហោះ F-16 ជាង100គ្រឿងដោយភាគច្រើនទំនងជានឹងមកដល់នៅក្នុងរយៈពេលជាច្រើនឆ្នាំខាងមុខទៀតបន្ទាប់ពីការបដិបត្តិអ្នកបើកយន្តហោះជាច្រើនការប្រកាសនេះកើតឡើងនៅពេលដែលកងកម្លាំងអ៊ុយក្រែនកំពុងតស៊ូដើម្បីទប់ស្កាត់ការវាយលុកដ៏លឿនរបស់ទាហានរុស្ស៊ីនៅក្នុងពេលប្រមាណសប្តាហ៍ថ្មីៗនេះហើយអ៊ុយក្រែនសង្ឃឹមថាការមកដល់នៃយន្តហោះចម្បាំងនេះនឹងអាចឲ្យអ៊ុយក្រែនការពារខ្លួនបានប្រសើរជាងមុនពីការទម្លាក់គ្រាប់បែករបស់រុស្ស៊ី។